ឥឡូវយើងនឹងចាប់ផ្ដើមនិយាយតាក់ទងជាមួយនឹង VLAN នៅក្នុង module ទី3របស់យើងបន្ទាប់ពីយើងបានរៀន switching concept នៅក្នុង module ទី2នៅក្នុង module មួយហ្នឹងគោលបំណងដែលគេចង់ឲ្យយើងដឹងគឺថាយើងស្គាល់ពី basic concept របស់ VLAN យើងស្គាល់ថាតើ switch layer 3 ឬក៏នៅក្នុង multi switch environment ថាតើ switch នឹងអាច forward frame base ទៅលើ VLAN យ៉ាងម៉េចមួយទៀតយើងនិយាយពី VLAN configuration ថាតើយើងអាច assign port base លើ VLAN បែបម៉េចទី4គឺយើងនិយាយពី VLAN trunking អញ្ចឹងយើងនឹងនិយាយបន្តទៀតតើតើជាមួយនឹង concept trunking VLAN អីផ្សេងចុងបញ្ចប់គឺdynamic trunking protocol ដែលយើងហៅថា DTP ឥឡូវយើងមកនិយាយអំពីគោលការណ៍សំខាន់មិនថា basic concept របស់ VLAN សិនចឹង VLAN បើយើងនិយាយទៅវាជា logical LAN យើងដឹងហើយថានៅក្នុង switch មួយបើសិនជាយើងអត់បែងចែក VLAN នៅលើនឹងទេគ្រប់ port វានឹង associate ទៅ port តែមួយឯងសំទោស VLAN តែមួយឯងអញ្ចឹងឥឡូវយើងមើលទ្រឹស្ដីវិញតិចគេថា VLAN គឺជា logical connection with other similarly device អញ្ចឹងមានន័យថាវាគ្រាន់តែជា logical connection វាមិនបាច់ LAN ឲ្យច្រើនបន្តមកទៀតគេថា we placing device into wireless LAN to have following characteristic ចាំមានន័យថាពេលយើងបង្កើត VLAN ហើយយើង assign អញ្ចឹងមានន័យថាគ្រប់ device ដែលស្ថិតនៅក្នុង VLAN គ្រប់គ្នាហ្នឹងប្រកាសជានៅក្នុង separate LAN អូខេអញ្ចឹងទី1វាអាច provide segmentation អាចធ្វើឲ្យមានការបំបែកសម្រាប់ group ផ្សេងនៅលើ device របស់ device នៅលើ switch តែមួយចឹងដូចតែយើងឃើញនៅក្នុងរូបនេះយើងមាន switch តែមួយឯងមានមួយនេះយើងឃើញប៉ុន្តែយើងមាន logical LAN ដល់ទៅ3ទី1 logical LAN VLAN 2 logical LAN VLAN 3និង logical LAN VLAN 4ជាធម្មតានៅក្នុង switch តែមួយបើសិនជាយើងអត់ configure អីទាំងអស់យើងប្រកាសជាអាចបង្កើតបាន LAN តែមួយអូខេអញ្ចឹងមិន LAN តែមួយបានន័យថាដាក់ IP បានតែមួយឯងបានតែមួយរ៉េងយើងដាក់ IP 2 rank switch ហ្នឹងនឹងធ្វើការលេងការទៅវាវល់ដោយសារតែវានៅក្នុងគ្រប់ port ទាំងអស់នៅក្នុង switch គឺស្ថិតនៅក្នុង VLAN 1 by default ជាទី1វាអាច provide segmentation ទី2អាច provide organization that is more manageable អញ្ចឹងមានន័យថាវាអាចអនុញ្ញាតឲ្យអ្នកដែលប្រើប្រាស់វានោះងាយស្រួល manage organization ខ្លួនឯងទី1នៅក្នុងចំណុចហ្នឹង broadcast multicast ហើយនិង unicast គឺអាច isolate នៅលើ individual VLAN យើងដឹងថា broadcast វាឲ្យតែវាចូលក្នុង switch broadcast traffic វានឹង broadcast ទៅគ្រប់ port លើកលែងតែ port ដែលវាចូលទេចឹងបានន័យថាបើសិនជាយើងមាន LAN កាន់តែធំវាអាចមាន risk កាន់តែខ្ពស់ព្រោះថា broadcast ហ្នឹងវាអាចធ្វើឲ្យ network របស់យើង slow ឬក៏ពេលខ្លះមាន broadcast storm គឺលេងដើរមកអូខេជាងយើងអាច isolate វាបាន based ទៅលើ VLAN តើគេថា VLAN ដែលយើងបំផែកហ្នឹងជាទូទៅវាមាន IP ខ្លួនឯងខុសពីគ្នាដូចយើងមើលនេះ VLAN 2មាន IP ខុសពី VLAN 3មាន IP ខុសពី VLAN 4អាហ្នឹងគឺជា basic concept យើងអាចដាក់ VLAN 2ដែលមាន IP rank តែមួយបានទេយើងអាចធ្វើចឹងបានបើយើងធ្វើអញ្ចឹងនៅក្នុង router ឬក៏ switch layer 3វានឹង load IP duplication មួយទៀតគឺវាមាន small broadcast domain អញ្ចឹងឧទាហរណ៍នៅក្នុងជាន់ទី1នេះមានបុគ្គលិកធ្វើការចំនួន100នាក់អូខេ
Chẳng bà sẽ dương ở chạy VLAN tí broadcast domain nâng tớiមនុស្ស100នាក់នោះអូខេក្នុងការនេះគេចែក VLAN 2 3ហើយ4អញ្ចឹងឧបមាថា VLAN 2មានអ្នកប្រើ40នាក់ VLAN 3មានអ្នកប្រើ40នាក់ VLAN 4មានអ្នកប្រើ20នាក់អញ្ចឹងមកន័យថា broadcast domain គឺបែងចែកទៅតាម VLAN បើសិនជាមាន broadcast traffic ចូលទៅដល់ switch អញ្ចឹង switch ហ្នឹងវានឹង forward ទៅតែ VLAN ដែលវា generate វាអត់ forward ទៅ VLAN ផ្សេងអូខេចឹងស្អីទៅដែលជា benefit សម្រាប់ VLAN design benefit ទី1គឺមាន small broadcast domain គឺយើងបាននិយាយមិញហ្នឹងហើយចឹងវាអាច divide វាអាចបែងចែក LAN ដើម្បីកាត់បន្ថយចំនួន broadcast មួយទៀតវា improve security ចឹងមានន័យថាបើសិនជាយើងបង្កើត VLAN ឧទាហរណ៍ថា VLAN facility នេះហើយនឹង VLAN student អាច communicate មិនអាច communicate មួយគ្នាបានទេដោយសារ IP rank ខុសគ្នា switch ធ្វើការ layer 2អញ្ចឹងវាអាច communicate បានទេអូខេប៉ុន្តែ facility ហើយនឹង facility អាច communicate ជាមួយគ្នាបានទីមួយវា improve IT efficiency ចាំន័យថាយើងអាច group device ដែលមាន similar requirement ដូចគ្នាឧទាហរណ៍ student ឥឡូវខ្ញុំនិយាយការប្រើប្រាស់ internet ចុះ student គាត់អាចប្រើប្រាស់ internet អាចថាលឿនលឿនហើយគាត់អាច access local resource ប៉ុន្តែ guest អត់អាចទេ guest គាត់មកអាចមាន limited bandwidth អីចឹងទៅអញ្ចឹងអានេះគឺវាអាចនិយាយថាវាជា improve IT efficiency អញ្ចឹងបានតែយើងអាចបែងចែក policy based ទៅលើ group of user ដែលមាន requirement ដូចគ្នាមួយទៀត reduce cost ចេះពេលណាយើងបង្កើត VLAN ច្រើនយើងអត់មានចាំបាច់ទៅទិញ switch ច្រើនទេ switch មួយអាចបង្កើត VLAN បានច្រើនអូខេមួយទៀត better performance ចេះពេលណាដែលយើងមាន broadcast domain តូចយើងអាចកាត់បន្ថយ traffic បានហើយវា improve bandwidth អូខេមួយទៀត simpler management ចឹងដោយសារតែយើងអាចដាក់វាទៅជា group បាន based ទៅលើ VLAN ចឹង similar group will have similar application and other network resource អូខេចឹងមានន័យថា facility នេះអាច access ទៅ server critical សម្រាប់គ្រប់គ្រងកិច្ចការសាលាអីចឹងទៅ student អត់អាចទេប្រើបាន internet ប៉ុន្តែលឿនប៉ុន្តែ guest direct guest គឺអត់អាចធ្វើអីបានមកបានប្រើ internet ហើយ limited អូខេចឹងហ្នឹងហើយដែលគេនិយាយថា simpler management ឥឡូវយើងនិយាយប្រភេទរបស់ VLAN មានច្រើនប្រភេទទី1 VLAN ដែលយើងអត់បាន config គេហៅថា default VLAN ដើម្បីបង្ហាញហ្នឹងគ្នាយើងអាចបែក command show VLAN brief នៅក្នុងហ្នឹងក៏មាន native VLAN default management VLAN ដែរចំពោះអាហ្នឹងអត់អាច delete កើតទេវាគាត់ជាប្រភេទវាទេនៅកន្លែងនេះគេចង់ឲ្យយើងយល់ពីប្រភេទមួយចំនួនរបស់ VLAN បន្ថែមទៀតទី1គឺ data VLAN ចាំន័យថា VLAN ដែលយើងបង្កើតសម្រាប់ data traffic ឧទាហរណ៍ដូចជា web ដូចជា email ជាដើមអញ្ចឹងយើងចង់ separate email ហើយនិង web traffic យើងអាចបង្កើត VLAN សម្រាប់វាតែមួយទៅទី2គឺ native VLAN គឺជា VLAN ដែលប្រើនៅក្នុងត្រាំងតែមួយគត់ត្រាំង mode អូខេចឹងមកដល់កន្លែងហ្នឹងគ្នាយើងអត់តន់យក native VLAN ក៏អត់អីដែរយើងនឹងនិយាយបន្ថែមនៅ slide ខាងមុខកន្លែងចំណុចសំខាន់ទី2គឺស្អីដែលគេនិយាយគេថា all frame are tagged on 802.1q trunk link except for those on the native VLAN ចឹងបានន័យថានៅក្នុងត្រាំងពេលណាដែល traffic ចូលនៅក្នុងត្រាំងគឺសុទ្ធតែ tag ទាំងអស់ប៉ុន្តែមានតែ native VLAN មួយទេដែលអត់ tag គ្នាយើងប្រហែលជាច្រឡំ confuse កន្លែងហ្នឹងចាំយើងទៅដល់ខាងមុខយើងនឹងនិយាយបន្ថែមតើ attack នឹងអីគេ 802.1q អីគេ trunk អីគេ access port អីគេចុងបញ្ចប់គឺយើងមាន management VLAN ពេលយើងរៀននៅ CCNA 1យើងបានរៀនឲ្យថាមានប្រភេទ remote management អីខ្លះដែលយើងអាច configure បានទី1ដូចជា Telnet ទី2ដូចជា SSH ចឹងរបស់ទាំងអស់ហ្នឹង critical សម្រាប់ management នៅក្នុង organization មួយដោយសារហេតុផលហ្នឹងហើយបាន
dương chăm bạch trở bậc cao management VLAN mũi chứ mà này tha riêng rồi về đặt data VLAN anh chấm dương nơi ai access VLAN access device của dương bạn ok hai mũi tới dương chọn bài chạy management traffic ở đặt bị service traffic ở đó những gì làm ạch xây tới đại hai tầm void VLAN cứ chỉ VLAN mũi đại dương reserve សម្រាប់ឲ្យតែ void traffic ឆ្លងកាត់ទី1យើងអាចធ្វើអញ្ចឹងដើម្បីធានាថា bandwidth ខ្ពស់ទី2អាចធានាបាន high QoS គឺ quality of service ខ្ពស់មាន priority មួយទៀតមានយើងមាន ability to avoid congestion យើងអាច configure ដើម្បីកុំឲ្យមាន congestion បន្តមកទៀតយើងមាន delay less than 150 millisecond from source to destination ចឹងពេលណាដែល void VLAN វាធ្វើដំណើរតែឯងឆ្លងកាត់ switch បានន័យថាយើងបង្កើត logical VLAN ឲ្យវាមួយជាទូទៅគុណភាពនៃ void ហ្នឹងវាខុសគុណភាព void វាខុសពីឲ្យវាដើរជាមួយនឹងដែរតែអូខេមួយទៀតគេថាបើយើងចង់ឲ្យ support VLAN បានន័យថា entire network must design to support void VLAN ចំណុចទី2យើងនិយាយ VLAN នៅក្នុង multi switch environment ជាងស្អីទៅដែលយើងនិយាយថាជា VLAN trunking អញ្ចឹងទស្សនវិជ្ជារបស់យើងគេថា trunk គឺជា point to point link between two network device អូខេអញ្ចឹងនេះយើងមាន switch ចំនួន3អញ្ចឹងអា switch ទី1 connect មក switch ទី2 switch ទី1 connect មក switch ទី3អញ្ចឹងអា link ដែល connect រវាង switch ហ្នឹងគេហៅវាថាជា trunk link បើសិនជាយើង configure trunk Cisco trunk function ជាងស្អីទៅដែលជាមុខងាររបស់ trunk ទី1 trunk គឺ allow more than one VLAN ជាពេលណាយើង configure trunk យើងអាចអនុញ្ញាតឲ្យ VLAN ច្រើនចូលទៅក្នុង port នឹងបានបើសិនជាយើងអត់ configure trunk ទេមួយ port support តែមួយ VLAN ទេអូខេហើយជាទូទៅគឺជា VLAN default ទៀតពួកអ្នកទាំងអស់គ្នាត្រូវចាំថានៅលើ switch by default គ្រប់ port ទាំងអស់គឺ assign ចូល default VLAN មួយទៀត by default we support all VLAN we support 802.1q trunking អានេះគឺជា protocol ប្រើសម្រាប់ tag 802.1q ជាងកន្លែងនេះគេចង់ប្រាប់យើងថាតើពេលណាដែល network មួយ design តើអត់មាន VLAN network មួយ design ដោយមាន broadcast domain តែមួយតើមានឯកាឡើងជាយើងឃើញថា PC 4 PC 5ហើយនិង PC 6ពេលណាដែលយើងអត់បាញ់ចែក VLAN ទេ PC ទាំងអស់នោះវានឹងស្ថិតនៅក្នុង broadcast domain តែមួយនេះគឺស្ថិតនៅក្នុង broadcast domain តែមួយជាពេលណាដែល PC 4 broadcast គឺវានឹង broadcast មក switch នេះ switch ហ្នឹងនឹងធ្វើការ broadcast ទៅគ្រប់ port លើកលែងតែ port ដែលវាចូលទេអូខេចឹងកន្លែងនេះខ្ញុំអាចគូបញ្ជាក់ឲ្យបន្តិចដើម្បីងាយយល់ចឹងកន្លែងនេះអូខ្ញុំឧទាហរណ៍ថា PC4 នេះជាអ្នក forward broadcast មកអូខេbroadcast មកជាពេលណាដែល switch នេះវា receive switch នឹងធ្វើការ broadcast មកនេះផងវាធ្វើការ broadcast ទៅនេះទៀត switch នេះវាធ្វើដូចគ្នាដែរពេល switch 1ទទួលបាន broadcast message គឺវានឹង forward ទៅគ្រប់ port លើកលែងតែ port ដែលវាចូលទេអញ្ចឹងវាអត់ forward មក F03 ទេវានឹង forward មក F01 អាមួយដូចគ្នាវានឹង forward មកនេះ forward មកនេះយើងឃើញ broadcast domain ធំ broadcast domain ធំមែនទែនពេលណាដែលយើងមាន robot host គឺ broadcast domain វានឹងធ្វើចឹងរហូតហើយនៅក្នុង environment មែនទែនវាអាចមាន switch មកចេះទៀតអូខេហើយអាចមាន switch ទៀតអញ្ចឹង broadcast វា broadcast ទៅពេញហ្នឹងអញ្ចឹងគេអត់ចង់ឲ្យមាន broadcast domain ធំនៅក្នុង network តែមួយទេវាពិបាក control ហើយវាធ្វើឲ្យមាន bandwidth inefficiency
okต่อទៀតអញ្ចឹងពេលណាដែលយើងឃើញ network ដល់មាន VLAN មិននឹងហើយយើងឃើញថា broadcast domain ធំមែនទេយើងបាក់ control ហើយ low bandwidth កន្លែងនេះគឺជាឧទាហរណ៍ដែលគេបង្ហាញយើងថាតើ network ពេលដែលមាន VLAN ទៅវាមានរឿងអីកើតឡើងអញ្ចឹងគេថា network ដែលមាន VLAN unicast multicast ហើយនឹង broadcast traffic ត្រូវបាន confined to a VLAN confine មានន័យថាវាដាក់ឲ្យដាច់ confine មានន័យថាបើសិនជា VLAN 10ធ្វើ broadcast គឺអា VLAN ហ្នឹងវាស្ថិតនៅក្នុងតែ VLAN 10ទេវាអត់ឆ្លងដល់ VLAN 20ទេឬក៏ VLAN 30អញ្ចឹងមានន័យថាវា confine វាដាក់ឲ្យជាប់ជាមួយនឹងក្នុង VLAN ហ្នឹងវា confine ជាប់អញ្ចឹងគេថា without layer 3 device connect VLAN device in different VLAN cannot communicate អញ្ចឹងមានន័យថាបើសិនជាយើងចង់ឲ្យ VLAN មួយ communicate ជាមួយនឹង VLAN មួយទៀតដាច់ខាតទាល់តែមាន layer 3 device បើសិនជាអត់មាន layer 3 device យើងអត់មានស្អី forward packet based លើ layer 3អូខេចឹងហ្នឹងគឺជា basic concept យើងត្រូវការ layer 3 device ដើម្បី forward traffic between VLAN ឥឡូវយើងចូលដល់ចំណុចមួយទៀតយើង analyze ទៅលើ VLAN header នេះគឺជា VLAN identification with tag ទី1អា VLAN ហ្នឹងគេប្រើប្រាស់ protocol AO2.1q ដែលមានទំហំ header វា4 byte គេថានៅពេល tag ត្រូវបាន create file check sequence must be recalculated នៅពេលដែល send to end device tag must be removed ហើយ file check sequence recalculate back to its original number អូខេអញ្ចឹងយើងនិយាយដល់ remove ដល់អីហ្នឹងចាំយើងនិយាយបន្ទាប់មកទៀតថា access port មិន trunk port មិនកន្លែងនេះគេចង់បញ្យល់យើងអំពី native VLAN ហើយនិង AO2.1q tagging ឥឡូវយើងងាកមកយល់ពី AO2.1q trunk basic ទី1 tagging គឺ typically done on all VLAN ចាំមានន័យថាបើសិនជាគ្រប់ port ចូលបើសិនគ្រប់ VLAN ដែលចូលនៅក្នុង trunk គឺជាទូទៅ tag ទាំងអស់ tag ហ្នឹងបានន័យថាអញ្ចឹងឥឡូវខ្ញុំគូររូបមួយដើម្បីគ្នាយើងយល់អាពាក្យថា tag ហ្នឹងបានន័យថាអញ្ចឹងបានន័យថាយើងមាន switch មួយមាន switch មួយទៀតអានេះគឺ trunk អូខេហើយមាន PC មួយដែល PC នេះថានៅក្នុង VLAN 10អានេះ VLAN 10ដែរទី2ចូលទីអត់ថាយើងមាន data PC មួយ send data មកចា៎ខ្ញុំគូអត់ត្រូវទេតែខ្ញុំចង់ឲ្យគ្នាយើងយល់ខ្ញុំគូតែប៉ុណ្្នេះទៅគឺវាងាយស្រួលយល់ទៅខ្ញុំ tag VLAN 10អូខេអញ្ចឹងពេលណាដែល data ហ្នឹងចូលមកដល់ trunk នេះចា៎នេះគឺអានេះ trunk ឥឡូវខ្ញុំគូកំពង់មួយគូកំពង់ស្រួលហើយ trunk នេះយេជាពេលណាដែលអានេះគេហៅថា tag ហ្នឹងពាក្យថា tag ហ្នឹងអត់ខុសពីទីគេprice tag នៅលើអាវ៉ាន់នោះពេលយើងទិញកៅអៅទិញអីគឺឃើញ price tag ឧទាហរណ៍ដល់ខោដាក់តម្លៃប៉ុន្មាន20 30អីចឹងទៅអាហ្នឹងគឺជា tag អា tag ហ្នឹងគឺជាអ្វីដែលគេដាក់ឲ្យចំណាំឧទាហរណ៍ថាបើសិនជា PC មួយនៅក្នុង VLAN 10គេដាក់ចំណាំថាអា packet ដែលចេញពី PC មួយហ្នឹងត្រូវតែបិទ VLAN 10បើសិនជាអត់បិទ VLAN 10ទេពេលណាដែលអា frame ហ្នឹងចេញទៅខាងក្រៅវាអត់ដឹងខ្លួនវាហ្នឹងមកពី VLAN ណាអញ្ចឹងវាត្រូវមានអានេះ tag នេះអញ្ចឹង tag ហ្នឹងដូចបានសម្គាល់អញ្ចឹង10ហ្នឹងដូច identity វា10
chế bên này là việc chlong đọt trắng anh ấy nơi tại từ đại việc thấy đọt trắng anh ấy cái lại ní insert insert bên này là PCP chỗ đó P1 PC1 chỗ đó switch insert bên mà đọt lại ní remove mình trên cái lại ní insert bên này thay dựng insert trên đã chỗ là dựng đã chỗ anh đi tin tranh mình cái này đi tin tranh với to mình data xong rồi data vì mũ tránh vì insert chỗ về là chlong trắng cứ ở đồi vì là tag ok là tag rồi chúng ta mới đi tiếp vấn tay native VLAN was designed for legacy use like hub in the example chẳng hạn native VLAN á cứ viết untag by default unless change VLAN 1 is native VLAN cho bây giờ họ miễn plug đôi thế dương tình switch một máy dương nên configure native VLAN á dương họ configure native VLAN thế chẳng group VLAN là off thật là cái VLAN mùi nó có dương trên native VLAN này kita both end of trunk link must be configured with the same native VLAN anh bạn này tha bà sân chia giờ rồi này một hai bà sân chia cái lại ní miền này thiếu nên thêm mà rồi thì VLAN mà rồi chẳng đại khác cái lại nè bên này cái lại ní bên này cái lại nè anh ấy thật là trong VLAN này thiếu VLAN mà rồi đây ok bà sân chia âm chẳng thấy viên đang chơi nhà ca ra native VLAN mismatch cho cái này bắt đầu khi native VLAN mismatch nó không lẹp cho nhầm ọt gì thế thì nó khơi nó làm một tiết chứ người ta trunk mối cứ configure separately cho mà này tao dựng ai đã native VLAN separate cái này là 8 trunk mối bàn ok lấy những chỗ mà đó mối tiết cứ voice VLAN tagging cho nên trong voice VLAN tagging việc vừa lơ về những feature lơ vì VLAN thỏm đã voice VLAN is a 3-port switch voice IP phone cho IP phone về miền run đảo tránh đảo trốn chẳng IP the phone will tag its own traffic voice and can set cost of service cho nên ta bị tag chiều voice high bị miền feature lực nặng đối chia quality of service IP phone may or may not tag frame from the PC cho nên ai configure bán ở việc tag frame này có bán mình ở việc tag frame nó có bán này đầu tiên void VLAN tag with appropriate layer 2 class of service cho nên tham void VLAN nó bị tag COS bán access VLAN also be tagged with layer 2 COS priority value cho người ta nói không access port nó có ai tag chẳng bàn đấy cái này bây giờ trong show thà vị trí voice VLAN vì được nó access mode access tới VLANประมาณdựng ai ra command មួយដែលសំខាន់គឺ command show interface fast បន្តមកទៅ switch port នៅលើ specific interface ណាមួយឥឡូវចូលដល់ចំណុចទី3យើងនិយាយអំពី VLAN configuration ថាតើយើងប្រើ command line អីគេដើម្បីអាច configure VLAN បានជាក់ស្ដែងដែលយើងបានឃើញនេះគេនិយាយអំពី VLAN range នៅក្នុង catalyst switch ដូចជា2960 3650 support over 4000 VLAN ចេះថា VLAN range ប៉ុណ្ណេះប្រើប្រាស់ small medium size business 2
ពី1200ដល់1500 reserve សម្រាប់ legacy VLAN មួយ auto create and cannot be deleted ចា៎នេះវា simple ទេណា store in VLAN data file in flash ចាំមានន័យថា VLAN គឺអត់ store នៅក្នុងstartup configuration ដូចស្អីដែលយើងបានឃើញពីមុនទេពេលយើងឃើញពីមុនបានន័យថា configuration គឺ store នៅក្នុង startup ប៉ុន្តែ VLAN មិន store នៅក្នុង startup ទេវា store នៅក្នុង VLAN dat អូខេចុងបញ្ចប់គឺ VTP can synchronize between switches VTP គឺ virtual trunking protocol យើងនឹងរៀននៅខាងមុខទៀត used by service provider វាធំប្រើប្រាស់ដោយ ISP in running config អញ្ចឹងបានន័យថាពី1ដល់1500នេះគឺ save នៅក្នុង VLAN dat ប៉ុន្តែមួយនេះគឺវា save នៅក្នុង running config ពេលណាដែលយើងចង់ឲ្យវាចូលទៅក្នុង startup យើងតតែ by command copy running startup ឬក៏ write ដើម្បី save configuration ហ្នឹងមួយទៀតវា support fewer VLAN feature អញ្ចឹងវា support fewer VLAN feature require VTP configuration ពេលណាដែលយើងចូលទៅដល់ catalyst switch ហើយយើងចង់បង្កើត VLAN យើងអាចវាយ configure terminal ដើម្បីចូលពីprivilege mode ទៅកាន់ global configuration mode ហើយយើងវាយពាក្យ VLAN ហើយបន្តមកទៀត VLAN ID ជាងអាចដាក់ឈ្មោះវាបាន simple អញ្ចឹងកន្លែងនេះគេថាប្រសិនបើជា student PC is going to be in VLAN 20 we create VLAN 20 first ចាំមើលតែយើងបង្កើត VLAN 20ដាក់ឈ្មោះឲ្យ VLAN student តែប៉ុណ្្នឹងទេបន្តមកទៀតយើងដឹងហើយថា VLAN by default គ្រប់ port ទាំងអស់នៅក្នុង switch គឺស្ថិតនៅក្នុង VLAN 1ចឹងពេលណាដែលយើងចង់ assign យើងចង់ដាក់ VLAN នេះទៅ VLAN 20តើយើង configure វាបើមិនអញ្ចឹងវានៅក្នុង VLAN 1ឯងចឹងយើងអាចប្រើ command interface បាទចូលដល់ line នេះមកទៅស្រួលយើងវាយ command interface fast zone 18លើនេះ interface fast zone 18ហើយយើងវាយ command switch mode access ដើម្បីបំលែងវាទៅជា access mode ព្រោះខ្ញុំបញ្ជាក់ឡើងបន្តិចដោយសារ by default គ្រប់ port របស់ switch គឺវាស្ថិតនៅក្នុង trunk dynamic auto វាអត់ស្ថិតនៅក្នុង access ជាងតើយើងវាយ command ដើម្បីឲ្យវាទៅ access ដែលប្រើប្រាស់ command switch port mode access បន្តមកទៀតយើងនឹង assign ធ្វើការ assign VLAN ហ្នឹងចូលទៅក្នុង port ជាងវាយពាក្យ switch port access VLAN 20អញ្ចឹងបានន័យថា port មួយនេះឥឡូវវាត្រូវបាន assign ចូល VLAN 20ហើយអូខេ data ហើយនឹង void VLAN យើងថា access port may only be assigned to one data VLAN អញ្ចឹងយើងអាចវាយ access VLAN 3 4 5មិនបានទេនៅក្នុង port មួយគឺបានតែមួយគត់បើមិនជាយើង configure វាទៅជា access នៅក្នុង IP phone វាប្លែកដោយសារនៅក្នុង IP phone វាមាន run មួយដល់ទៅក្នុង PC ហើយ run មួយទៀតដល់មក switch ជាង between នេះ switch ទី3ហើយនឹង IP ហ្នឹងគឺវាជា trunk link ចាំបានន័យថា trunk link ហ្នឹងអាច carry more than one VLAN អញ្ចឹងIP phone នេះទទួលបាន IP 1ហើយ student ទទួលបាន IP មួយទៀតអញ្ចឹងវានៅក្នុង VLAN 2ផ្សេងគ្នាប៉ុន្តែឆ្លងកាត់ខ្សែតែមួយចឹង data void VLAN example អញ្ចឹងដើម្បី configure អាហ្នឹងយើងអាចដាក់មកចេះមកគឺបង្កើត VLAN បង្កើត void អានេះគឺជា command specific សម្រាប់ Cisco phone យើងចូលដល់ port F018 ហ្នឹងយើងវាយ command switch mode access ដើម្បីកែ port type ទៅកាន់ access mode access VLAN 20អញ្ចឹងមកន័យថា VLAN 20បោះឲ្យ PC void VLAN គឺ accept ដោយ IP phone ជាងយើងវាយ switch voice VLAN
120 130 cái nàyคือ comment ចាំបាច់មួយចំនួនដូចជា show VLAN summary show interface VLAN 20ជាយើងទទួលបានព័ត៌មានដូចស្អីយើងបានឃើញយើងបើសិនយើងចង់ change port membership យើងអាចបើយើងចង់លុបយើងឲ្យបាយ no switch port access VLAN ទៅវាលុបហើយយើងចង់ reassign យើងគ្រាន់តែវាយសារថ្មីមកយើងអាច reassign port membership បានហើយមួយទៀត delete VLAN ដូចយើងនិយាយខាងដើមអញ្ចឹង VLAN ចាប់ពីVLAN 1ដល់ VLAN 1002ហ្នឹងគឺថាវានឹង store ទុកនៅក្នុង VLAN.dat file មិនមែន store ទុកនៅក្នុង startup configuration ទេតែសារផលហ្នឹងពេលណាដែលយើង config យើងលុប VLAN ចេញវាអត់បានទេដោយសារគេពេលយើងលុបហ្នឹងយើងលុបវានៅក្នុងrunning configuration ប៉ុន្តែយើងអាចបានលុបនៅក្នុង flash VLAN.dat ទេដោយសារផលហ្នឹងបានយើងលុបអត់ដាច់ VLAN អញ្ចឹងដើម្បីចង់ឲ្យលុបឲ្យដាច់ VLAN យើងត្រូវវាយ command delete flash VLAN.dat នឹងមកបានវាដាច់ទាំងអស់យល់ហើយយើងអាច reload switch ទៅដើម្បី delete VLAN ទាំងអស់នោះឥឡូវយើងនិយាយមកដល់ trunking យើងចង់បង្កើត trunk យើងវាយ switch port mode trunk យើងអាចវាយ specify switch trunk native VLAN ID នឹងប្រមាណហើយយើងអាចវាយ switch port trunk allow VLAN ប្រមាណអូខេជា switch mode trunk ហ្នឹងបានន័យថាយើងនឹងដាក់ port ហ្នឹងឲ្យទៅជា trunk link switch trunk native VLAN ហ្នឹងបានន័យថាយើងចង់ចូលទៅកែ native VLAN នៅក្នុង trunk ហ្នឹងដែលយើងចំណាំនិយាយគ្នា native VLAN ហ្នឹងមួយ by default នៅក្នុង port trunk ចាំបើសិនជាក្នុងករណីយើងចង់ដូរអត់អីទេយើងអាចដូរបានមួយទៀតកន្លែងនេះយើងអាចចង់ដាក់ condition ថាតើ VLAN ណាខ្លះឲ្យអាចឆ្លងកាត់ trunk នឹងបានដោយប្រើប្រាស់ command switch port trunk allow VLAN trunk configuration example អញ្ចឹងបើជិះចង់ config ឧទាហរណ៍យើងចូលដល់ switch នេះ trunk នេះយើងចូលដល់ port F01 អញ្ចឹងវា connect trunk ទៅវិញទៅមកអញ្ចឹងយើងអាចវាយឈ្មោះ port switch mode trunk កែវាទៅជា trunk switch mode trunk native VLAN យើងកែ VLAN ពី VLAN native VLAN ពី VLAN 1មកដល់ឲ្យទៅ VLAN 99កន្លែងនេះគឺជាយើង explicit បានន័យថា by default បើយើងអត់វាយអីទាំងអស់គឺវានឹង allow គ្រប់ VLAN តាំងពី1ដល់40 96ប៉ុន្តែបើយើងវាយនេះចាំបានថា trunk link នេះអាចអនុញ្ញាតឲ្យតែ VLAN 10 20 30ហើយនឹង99នេះអាចចូលបានអូខេដើម្បី verify trunk configuration យើងអាចប្រើ command មួយសំខាន់ command នេះ show interface fast zone 1 switch port កន្លែងនេះគេប្រាប់របៀបយើងដើម្បី reset trunk យើងអាចប្រើប្រាស់ command ពីរនេះនៅក្នុង command ហ្នឹងល្អយើងឃើញថាយើងអាចដឹងព័ត៌មានពី access mode ទៅ VLAN ណា trunk enable odd enable group port ឬក៏ enable specific port មួយទៀតយើងអាចដឹងអំពី operational mode ហើយនិង administrative mode របស់ trunk ពេលនៅក្នុង slide បន្ទាប់យើងនឹងមានថាតើ administrative mode អីគេ operational mode អីគេ reset trunk to default ប្រើប្រាស់ command ពេលយើងវាយ command switch port mode access administrative mode នឹងដូរទៅជា static access អូខេមកដល់កន្លែងនេះយើងនិយាយអំពី dynamic trunking protocol dynamic trunking protocol គឺជា protocol របស់ Cisco ជាទូទៅវាប្រើខ្ញុំអាចនិយាយថាវាប្រើគ្រប់ catalyst switch ទាំងអស់មិនមែនតែ2960ហើយនិង2950ទេ by default ដូចខ្ញុំនិយាយខាងដើម port របស់ switch គឺ configure ទៅជា dynamic auto it may be turn off with negotiation command យើងអាចបិទ DTP បានដែលប្រើ command switch port non negotiate switch port non negotiate ហ្នឹងបានន័យថា
turn off DTP switch នៅលើ specific port មួយហ្នឹង I turn back ដែលប្រើប្រាស់ command interface dynamic auto អញ្ចឹងអានេះគាត់ទៅជា command នេះចានេះគឺជា administrative mode នេះយើងឃើញកន្លែងនេះវាដាក់អីគេវាដាក់ថាមាន administrative mode ចានេះហើយជា administrative mode ទី1គឺ access mode ចាំមិនន័យថាវា permanently access មួយទៀតគឺ dynamic auto ហ្នឹងគឺជា default configuration លើ switch dynamic auto ហ្នឹងមានន័យថាបើសិនជា neighbor របស់យើងបើន័យថា switch neighbor របស់យើងចង់ establish trunk គឺយើងនឹង establish trunk ជាមួយគេ dynamic auto បើន័យថា passive អញ្ចឹងបើសិនជាគេអត់ចង់យើងអត់ធ្វើទេ dynamic desirable បើន័យថាយើងចង់ desirable បើន័យថាយើងចង់អញ្ចឹងវា actively ដើររក to become a trunk with negotiating with other auto or desirable interface ចឹងនៅក្នុងកន្លែងហ្នឹងយើងតើតែឃើញតារាងមួយទៀតបានយើងយល់អញ្ចឹងដល់ពេលនេះយើងអត់ទាន់យល់ក៏អីដែរយើងអត់ទាន់ឃើញតារាងមួយហ្នឹងដើម្បី convert ពី administrative mode ទៅកាន់ operational mode មួយទៀត trunk គឺថា permanently trunking mode negotiate to convert neighbor link into trunk link ចឹងអា trunk នេះឲ្យតែវាជួប neighbor ណាចង់ធ្វើ trunk ដែរវានឹងធ្វើ trunk មួយគេអូខេនេះស្អីដែលខ្ញុំនិយាយគឺអាតារាងមួយនេះយើងមើលរូបមួយហ្នឹងអត់យល់ទេថាហ្នឹងបានន័យថាម៉េចប៉ុន្តែពេលយើងមើលយើងតារាងមួយនេះយើងនឹងយល់ទេជាស្អីដែលខ្ញុំបង្ហាញខាងលើហ្នឹងខ្ញុំចង់បង្ហាញលើនេះបន្តិចអានេះគឺជាស្អីដែលយើងហៅថា administrative mode administrative mode ចាំវា show command switch សំដៅគឺ show interface switch port ហ្នឹងគឺយើងនឹងឃើញពាក្យអានេះគឺជា administrative mode អាទាំងអស់ហ្នឹងគឺជា administrative mode អានេះគឺជា operational mode អញ្ចឹង administrative mode ឧទាហរណ៍ថា switch ទី1ខ្ញុំថានេះ S1 ចុះអានេះ S2 switch ទី2អានេះ S2 switch ទី2ជួបជាមួយ switch ទី1 switch ទី1 configure dynamic auto switch ទី2 configure dynamic auto វាចេញ access អូខេអញ្ចឹងឲ្យបាន switch យើងដំបូងយើងអត់ configure អីទាំងអស់យើងដោតខ្សែពីរជាប់គ្នាមកហើយយើងមាន switch មួយនឹងអត់មានទៀតនេះអាមួយនេះអូតូអាមួយនេះក៏អូតូដែរប៉ុន្តែអាអូតូប៉ាអូតូនេះជាស្អីអូខេនេះអូតូប៉ាអូតូជាស្អីអញ្ចឹងមកយើងអាចដាក់ PC 1បន្តទៀតដាក់ PC 2ហើយពីរនឹងពីងផ្ទាល់គ្នាដោយសារអីគេដោយសារនេះអា dynamic auto ប៉ះ dynamic auto ចេះស្អីអូខេមួយទៀតយើងមកមើល desirable ប៉ះ desirable ចង់ប៉ះចង់ចេញត្រាំងអស់ចង់ប៉ះចង់ចេញត្រាំងអស់ប៉ុន្តែបើសិនជា desirable ប៉ះសេះគឺវាចេះសេះត្រាំងដើរទាំងអស់លើកលែងតែប៉ះសេះត្រាំងប៉ះសេះចេញ limited connectivity អាសេះប៉ះត្រាំងចេញ limited access connectivity អាសេះប៉ះសេះចេញអាសេះចាហ្នឹងជាស្អីដែលយើងត្រូវចាំហើយនេះដើម្បី show DTP យើងអាចប្រើ command show DTP interface អញ្ចឹងនៅក្នុងមេរៀនហ្នឹងគឺយើងបានរៀនចប់ហើយជាស្អីដែលយើងបានរៀននៅក្នុង module មួយហ្នឹងនៅក្នុង module មួយហ្នឹងយើងបានរៀនអំពីថាតើយើងបែងចែក VLAN base ទៅលើ logical ជំនួស physical connection មិនយើងអាចបែងចែក VLAN 4 5នៅលើ switch តែមួយឲ្យវា run logically different យើងអាច limit broadcast traffic unicast និង multicast traffic ឲ្យវាដើរខុសគ្នា
ចំណុចទី2ថា VLAN អាចបំបែក network ទៅតាម function team និង application ចំណែកថា student យើងអាចមាន VLAN សម្រាប់ student faculty អាចមាន VLAN សម្រាប់ faculty guest អាចមាន VLAN សម្រាប់ guest អញ្ចឹងមានន័យថាយើងបែងចែក function based ទៅលើ VLAN អញ្ចឹងវាងាយស្រួលធ្វើ policy មួយទៀត that each VLAN is considered as separate logical network ចាំមិនន័យថា VLAN បើសិនយើងបង្កើត VLAN ពីរហ្នឹងពីងអត់ស្គាល់គ្នាទេចាំមិនន័យថាវា logically different មួយទៀត trunk is a point-to-point link that carry more than one VLAN ចាំមិនន័យថានៅក្នុង trunk មួយអាចមាន VLAN ច្រើនឆ្លងកាត់អូខេមួយទៀត VLAN tag include tab user priority CFI ហើយនិង VID ហើយយើងមើលនៅក្នុង VLAN header យើងអាចឃើញមួយទៀត a separate voice VLAN is required support VOI VoIP ជាងបើសិនជាយើងមាន VLAN voice គេ recommend ឲ្យបង្កើត VLAN មួយសម្រាប់ voice normal range VLAN configuration are stored in VDAT in flash ចាំមិនន័យថា VLAN ចាប់ពី1ដល់រហូតដល់1200ចាំមិនន័យថាវានឹង install វានឹង store សំដៅវានឹង store នៅក្នុង VLAN dat ជាជាង store នៅលើ startup configuration ចំបញ្ចប់គឺ access port I belong to one data VLAN at a time ចាំមិនន័យថាបើយើង assign access VLAN ហ្នឹងចូលទៅកាន់ port ហ្នឹងយើងអាច assign access ទៅកាន់ VLAN ឯផ្សេងទៀតបានទេដោយសារ access អាចបានតែមួយទេនៅក្នុងមួយ port អញ្ចឹងយើងរៀនបានហ្នឹងដែរបន្តទៀតយើងរៀន trunk is layer 2 between school switch that carry all VLAN ចាំមិនន័យថា trunk យើងអាច configure ឲ្យវាមានច្រើន VLAN trunk need tagging for various VLAN មួយទៀត AO2.1 queue tagging make provision for one native VLAN that will remain untagged ចឹងនៅក្នុង trunk ស្អីក៏ tag ដែរប៉ុន្តែ native VLAN អត់ tag ទេ an interface can be set to trunking or non-trunking ចឹង interface មួយអាច set trunk ក៏បានអត់ trunk ក៏បាន trunk negotiate is managed by DTP trunk negotiation by default នៅក្នុង Cisco គឺវា manage ដោយ DTP ចឹងស្អីដែលយើងបានឃើញមួយខ្ញុំមិញហ្នឹងតារាងប៉ាត្រាំងចេញតារាងប៉ា access ចេញ limited អីហ្នឹងអាហ្នឹងគឺ control ដោយ DTP យើងអាច disable DTP ចោលដែលប្រើប្រាស់ command switch port non negotiate នៅក្រោម interface ជាងកន្លែងមួយទៀត DTP គឺជា Cisco protocol អញ្ចឹងយើងសុំ slash តែប៉ុណ្្នឹងបើសិនជាមានកំហុសខុសឆ្គងកន្លែងណាសូមឲ្យខ្ញុំសុំទោសទុកជាមុនអរគុណចំពោះការតាមដាន